ល់ជម្រាបសួរខ្ញុំបាទមុនឯងសុភិរិទ្ធនេះខ្ញុំចារិកាក៏សូមអរការជម្រាបសួរសម្តេចអាចដល់លោកទាំងពីររស់ស្រីនាងកញ្ញាក៏ដូចជាព្រមទូទស្សនិកជនជាទីគោរពនិងទីមេត្រីមកជួបគ្នាសាជាថ្មីជាមួយនឹងកម្មវិធីអកបាក្រៃឆាតតារាតែជាមួយនឹងកម្មវិធីរបស់យើងផងដែរក៏មានតែក៏មានការផ្សាយព័ត៌មានរីករាល់ថ្ងៃសៅរ៍ឬម៉ោង7ដល់ម៉ោង8ក៏ដូចជាមានការចាក់ផ្សាយនៅវិញរីករាល់ថ្ងៃអាទិត្យនៅតាមពេលវេលានៅម៉ោងដែរផងដែរចា៎បាទលោកអ្នកបានដឹងស្រាប់ហើយតែកម្មវិធីរបស់យើងក៏តែងតែអញ្ជើញជាមួយតារាកិត្តិយសចូលរួមធ្វើបទសម្ភាសន៍បាទតាក់ទងជាមួយនឹងរឿងរ៉ាវផ្សេងផ្សេងពីក្រៅនៃរបៀបសិល្បៈហើយសម្រាប់សប្តាហ៍នេះយើងក៏បានអញ្ជើញតារាស្រីស្អាតមួយដែលគាត់ថាអាចថាជាមានរឿងអាស្រូវច្រើនទូសោបាទអឺមិនក៏មានរឿងអាស្រូវទេគឺគាត់មានសាមញ្ញចប់ចប់តែចង់ពីគាត់អ្វីដែលសំខាន់គាត់ក៏ចង់ថាគាត់ក៏មានការចង់ឆ្លើយជាមួយនឹងរបៀបព័ត៌មានទាំងអស់គាត់បកស្រាយជាមួយតាក់ទងជាមួយនឹងពួកសារព័ត៌មានត្រូវបានចុះព័ត៌មានកន្លងមកអូខេបាទកុំឲ្យពុកម៉ែខាត់នេះពុកម៉ែពុកម៉ែបងប្អូនខាត់ពេលវេលាយូរអាចជួបជាមួយតារាគេជួយរបស់យើងបាទកម្មវិធីរបស់យើងក៏មានការឧបត្ថម្ភពីក្រុមហ៊ុន Yura Property ដែលមានដីលោលល្អៗដែលមានទីតាំងស្ថិតនៅខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់នូសកលវិទ្យាល័យហេងសឹមរៃត្បូងឃ្មុំអាកាសពិសេសទិញដីបានមាសទិញដីបានម៉ូតូទិញដីចំនួន2លោទទួលបានទូរស័ព្ទមួយគ្រឿងឬក៏មានមួយជីព្រាមៗទិញដីចាប់ពី10លោឡើងទៅនឹងទទួលបានម៉ូតូម៉ាកសម្រាប់ឯថ្មីសាលាមួយព្រាមតំណែងតំណងតាមលេខទូរស័ព្ទបែប0124678746មួយខ្សែទីគឺ0974474776នេះខ្ញុំសូមថ្លែងអរគុណដល់ដំណបកាសបកាសគឺជាផ្នែកចាក់បើកម្លាំងលេខ1នៃប្រទេសកូរ៉េដែលផ្សំពីយើងសិននិងមានសារធាតុជាច្រើនសម្រាប់ជំងឺរាងកាយនិងគូក្បាលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងខ្លានិងបង្កើនការចង់ចាំទៅសូមអរគុណដល់ក្រុមហ៊ុនស្រាបៀ Special Beer ខ្លាំងជាងគេនិងស្រទន់ជាងគេនេះខ្ញុំសូមថ្លែងអរគុណដល់ Safephone Technology ផ្ដល់នូវការបំពាក់កាមេរ៉ាសុវត្ថិភាពគុណភាពខ្ពស់ដល់អតិថិជនដល់គេហដ្ឋានកន្លែងធ្វើការក៏ដូចជាក្លាសទំនិញផ្សេងផ្សេងបាទសូមអរគុណដល់ហាងលក់សម្ភារៈបំពាក់ Mr. Man គឺមានពីសាខាសាខាទី1ជាប់ជាមួយនឹង Stop TN និងសាខាទី2នៅខាងក្រៅរោងកុនគិរីរុងនេះខ្ញុំសូមថ្លែងអរគុណដល់ XO Salon សម្រាប់ការផ្ដល់មុខនៅលោកនេះខ្ញុំជម្រាបរកកម្មវិធីក៏ដូចជាជម្រាបសម្រាប់បងដែរនៅពេលក្រោយលោកអ្នកនឹងបានជួបជាមួយនឹងតារាកិត្តិយសនៅកន្លែងនេះសូមសម្រាប់មួយតិចសិនចា៎ក្រុមហ៊ុន Majura Property មានលក់ដីឡូល្អល្អមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលតឹងនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2លោនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមៗទិញចាប់ពី10លោឡើងទៅនិងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រាន់ឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majura Property ទៅបងអូយវល់មុខណាបើកមានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាត់ជាតិស្រវឹងតរួមទាំងអស់គ្នាបើកជំនួយស្មារតីក្នុងការបើកបបគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែខ្វះហាប់បើកសម្បូរសារធាតុតូរីនរូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបើកលើកពិភេកជាពេញកម្លាំងស្រាបៀរ Special រចនាល្អឥតខ្ចោះពិសាស្រាបៀរ Special សូមកុំភ្លេចស្វែងរកអង្គការក្នុងសម្បកកែដើម្បីឈ្នះទឹកប្រាក់សុទ្ធពី1ដុល្លាររហូតដល់1000ដុល្លារ
ស្រាបៀរ Special ខ្លាំងជាងគេស្រទន់ជាងគេសេហ្វូមតិចណូឡូជីការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរជនគេហដ្ឋាននិងការិយាល័យសូមស្វាគមន៍មកកាន់កម្មវិធីអត់កំបានក្រៅឆាករបស់តារាជាបន្តកម្មវិធីរបស់យើងដំណើរការបានគឺមានការជួបរួមបឋមពីគឺសូមអរគុណដល់ក្រុមហ៊ុន Yura Property ដែលមានដីលោលួចល្អល្អដែលមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូស្កូវិទ្យាល័យហេងសាមុនត្បូងឃ្មុំឱកាសពិសេសទិញដីបានមាសទិញដីបានម៉ូតូទិញដីចំនួន2លោកនឹងទទួលបានទូរស័ព្ទមួយគ្រឿងឬក៏មានជីភ្លាមភ្លាមទិញដីចាប់ពី10លោឡើងទៅនឹងទទួលបានម៉ូតូម៉ាស៊ូម៉ូអិចថ្មីសាឡាងមួយភ្លាមទំនាក់ទំនងតាមលេខទូរស័ព្ទ012 46 87 46 097 44 77 776ចា៎នៅក្នុងបណ្ដាភូមិដែរគឺជាវគ្គមួយដែលជួបជាមួយនារីកិត្តិយសហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលកំពុងទទួលស្នានៅក្នុងកម្មវិធីអកម្មក្រៅឆាតារាប្រកបជាបាននឹងរៀបបង្ហាញណោះថានារីកិត្តិយសនៅក្នុងសប្ដាហ៍នេះគឺជាតារាណាអ្វីដែលសំខាន់គឺជាតារាស្រស់ស្រីមួយរូបដែលស្រស់ស្អាតហើយអ្វីដែលសំខាន់គឺ idol របស់គាត់គឺក៏មានច្រើនមែនតើណោះទាំង Instagram ទាំងអង្គវិញផ្សេងៗផងដែរចា៎កុំអរបងប្អូនថាបាទចង់ដឹងថាណាគេបាទជួបជាមួយតារាជាតែម្ដងទេបាទចាជំរាបសួរបាទជំរាបសួរចាសួស្ដីបាទសូមស្វាគមន៍ទៅកាន់ប្រមៃបងប្អូនតិចតើបាទចាអង្គការគ្រប់នឹងជំរាបសួរព្រមទាំងទូទាំងទីជនផងដែរនេះខ្ញុំសាឌីដែលជាវិធីការនេះរួមជាមួយនឹងតារាសម្ដែងផងដែរបាទគឺថាថ្ងៃនេះគឺសំឡេងមែនតើបាទមានវត្តមានគ្នាសូមចូលរួមកម្មវិធីរបស់យើងដោយសារតែយើងក៏កាលពីមុនណាយើងធ្លាប់អញ្ជើញគាត់ដែរប៉ុន្តែអត់បានដល់ទៅតាមរវល់ជាប់កម្មវិធីផ្សេងផ្សេងគឺថាមកមានញឹកច្រើនចាមកយ៉ាងនេះសុខសប្បាយជាទេបាទសុខសប្បាយធម្មតាគ្រាន់តែហត់តិចតែហត់ជាមួយនឹងការងារចាពីចានធ្វើឲ្យដែរតែអូពីចានគឺខ្ញុំជាវិធីការនេះនៅក្នុងស្ថានីយ៍ទទួលបាយ័នជាវិធីការនេះ event ផ្សេងផ្សេងក៏ដូចជាតារាអ៊ីនធឺណិតយ៉ាតារាអ៊ីនធឺណិតដែរអឺជុំយើងតារាអ៊ីនធឺណិតយើងខ្ញុំ fan គាត់ដែរការគាត់លេងកម្មវិធី iNet អឺចាចា iNet iNet គឺ iNet iDoll iNet ជាគ្នានេះតិចយើងមាន fan ហ្នឹងអញ្ចឹងអូ fan នេះ fan ហ្នឹងចាសម្រាប់សាឌីផងដែរជាធម្មតាជាសប្តាហ៍ថ្ងៃនេះគឺរវល់ជាមួយនឹងកម្មវិធីអ្វីច្រើនជាងគេអឺខ្ញុំរវល់កម្មវិធីខ្ញុំប្រចាំគឺកម្មវិធី Happy World រួមជាមួយនឹងFriday Night Movie ក៏ដូចជា Event ផ្សេងៗនៅខាងក្រៅចាចំពោះអង្គវិញផ្សេងផ្សេងក៏ដូចជារឿងភាគនិងរឿងដុំផ្សេងផ្សេងហ្នឹងតើមានការរវល់ច្រើនទេសប្តាហ៍ថ្ងៃនេះចាគឺខ្ញុំអត់ទទួលរឿងភាគរឿងដុំហើយខ្ញុំទុកតែបានបញ្ចប់ថត short film មួយកាលពីកន្លះឆ្នាំមុនហើយក៏ផ្អាកមែនតើចាមួយរយៈដែរតើបានជាផ្អាកជាមួយនឹងរឿងភាគអត់មានពេលវេលាគ្រប់គ្រាន់បងដោយសារតែដោតសំខាន់ទៅលើការសិក្សាវិញចាព្រោះដោយសារតែរឿងភាគគឺត្រូវចំណាយពេលវេលាច្រើនចាពីព្រឹកដល់យប់ជារៀងរាល់ថ្ងៃអីទាំងនោះដឹងច្បាស់ហើយចាព្រោះថារឿងភាគដែរតែពិធីកោប្រយហ្នឹងអញ្ចឹងយល់ច្រើនពីរឿងភាគណោះចាចូលចំពោះshot film ក៏ដូចជា MV វិញណា shot film គឺតបតែទទួលចុងក្រោយមួយដែលមានមកចំណងមានចំណងជើងថាមនុស្សធម្មតាអ្នកបងខូចចិត្តអូចាបងនេះមានការកងត្រួតច្រើនមែនតើចាមិនយុវវ័យទាំងអស់គ្នាផងដែរដូចជាបត់ហ្នឹងបើតាមសង្កេតទៅវាចូលលក្ខណៈចង់ short film ដែរដោយសារតែវារឿងចង់5 6នាទីដែរ9នាទីចាចា8 9នាទីហ្នឹងជា short film ហើយចង់បង្ហាញវាជា story វិញហើយ short film ថា story ជាបត់ជំនាញ story វាច្រើនតែមានអ្នកច្រើនគឺច្រើននឹងយំតាមដែរខ្ញុំមើលតាម comment ហ្នឹងណាព្រោះធ្លាប់មើលបត់ជំនាញហ្នឹងចូលទៅមើល comment គឺមានអ្នកយំអាណិតតួស្រីសំខាន់តែគេថាបាបគេថាបាបគេថាចុះកាលហ្នឹងយំប្របាទេអបងនិយាយពីរឿងយំវិញរឿងប្របាបន្តិចដោយសារតបអត់តន់ចូលតួចាដល់ពេលយូរទៅឲ្យតួប្រវាយវាយលេងអញ្ចឹងណាអូអូនឯងយំភ្លាមយំតាម
គេទៅវាយអញ្ចឹងខ្ញុំតែមកខំហ៎ចាកែនេះឯពេលហ្នឹងចាកុំវាយញោះលេងលេងតែប៉ុន្តែគឺដោយសារតែត្បូងឡាអត់ទាន់ចូលទូសុខដល់ពេលខខមកក៏ស្ដាប់តាមការណែនាំរបស់ director ក៏រៀងយកសេចក្ដីថាអូខេត្រូវធ្វើអញ្ចឹងអញ្ចឹងតាមគាត់ប្រាប់មែនយោរំតោះគឺម្លេងនេះគាត់ថាអត់តន់ឈិនដល់ដំណាក់កាលមួយដល់ហ្នឹងអញ្ចឹងមានថាសម្រាប់បងស្រីសាឌីគឺនៅពេលទៅចូលវិស័យសិល្បៈហ្នឹងបាត់ចម្រៀងដែលមានការផ្ទុះពីសំណាក់មនុស្សជីវវ័យក៏ដូចជាបងប្អូនទស្សនិកជនជាច្រើនហ្នឹងគឺបាត់ហ្នឹងឯងចាដំបូងឡើយគឺដូចជាថតបានមកបាត់ដែរជាមួយនឹងបងធីអូចាគឺបាត់មានអ្នកបងទេចាបន្ទាប់មកទៀតក៏ទទួលសពពីមួយនេះក៏ផ្ទុះពេលហ្នឹងមកតែម្ដងចុះចំពោះសរុបអង្វីទាំងអស់ចំនួនប្រហែល50ថ្ងៃអង្វីគឺទទួលបានដូចជា2ចាសពពីតើតើពីបាត់នឹងដូចគ្នាត្រឹមតែពីបាត់ប៉ុន្តែគឺមានការគ្រប់គ្រងច្រើនហើយពី fan fan ជាច្រើនគឺស្គាល់កញ្ញាសដីផ្ទាល់តែម្ដងដល់សោះតើរាល់ការគាត់ចេញសពពីក៏ដូចជា MV ពីចេញម្ដងម្ដងគឺមានការគ្រប់គ្រងច្រើនតើមានបញ្ជូច្រើនមានអ្នកស្ទែច្រើនតែដល់សោះតើ MV របស់គាត់មួយមួយគឺចេញមកគឺផ្ទុះតែក្លឹមគឺលេងលេងដល់ទៅគាត់យំអញ្ចឹងយំដល់រហូតដល់គេយំតាមអញ្ចឹងគេថាលេងដល់តាំងគេទាំងយើងតែតើមើលបាទមិនមើលក៏ fan ដែរអរគុណច្រើនណាស់ទៅថាតើតោងជាមួយនឹងវិស័យនេះMC វិញម្ដងគេថាធ្វើនៅស្ថានីយ៍ទូទៅមួយណាដែរនៅបាយ័នបងបាយ័នចា៎បាយ័នផ្លាច់កាផ្លាច់កាម្ដងស្ថានីយ៍ផ្សេងអត់ទេអត់ទៅទួតបានពួកតែយូរមកជាមួយគ្នាពីរនាក់ចាំមិនកុំធាសិនចុះ event ខាងក្រៅវិញបាទ event ខាងក្រៅគឺតាក់ទងជាមួយនឹងការសម្ភោដូចជាហាងកាអាហាងមជ្ឈលឬក៏សម្ភោពីផ្សេងផ្សេងបាទចា៎ភាពខុសគ្នាតាក់ទងជាមួយនឹង MC នៅក្នុងប៉ុកហើយនៅក្រៅមួយណាស្រួលជាងបងខ្ញុំអាចនិយាយបានថានៅខាងក្រៅស្រួលជាងនៅក្នុងប៉ុស្តិ៍គឺយើងមានកាមេរ៉ា set up អីច្រើនអារម្មណ៍ទៅផ្ដោតសំខាន់ខ្លាំងនៅខាងក្រៅយើងអាចលេងសើចជាមួយនឹងបងប្អូនបានចាអញ្ចឹងខ្ញុំគិតថាអារម្មណ៍ពីរហ្នឹងគឺខុសគ្នាខុសគ្នាចាតែបើលុយមូមូខាងក្រៅទៀតចាមានអីសើចទៀតទៀតទៅមកលសោយសោយលហូតមានគេចាគឺអត់តែសព្ទានេះគឺខ្ញុំច្រើនចាចាំព្រោះថាបងស្រីសាឌីមកអញ្ចឹងព្រោះថាណាក់ពីសព្ទាទៅទៅបានសព្ទាហ្នឹងហ៎សព្ទាគាត់លម្អច្រើនហ្នឹងមានញឹកចាចាប់ទៅបើគេសាឌីគឺតារាចំណូលថ្មីឯងមានថាគាត់ទៅតែចូលបន្តិចការទុបការគាំទ្រក៏ពីសម្រាប់ពុកម៉ែបងប្អូនគឺគាំទ្រច្រើនតែឥឡូវនេះក៏សួរពីអាយុតែម្ដងនេះក៏បើថាឆ្នាំថ្មីនេះ21បង21ចា21ខ្លាំងហ្នឹងមកចាស់មែនអត់ទេខ្ញុំសរសើរដាក់ពាក្យចង់ថាដាក់ CV បានណាព្រោះអាយុឆ្នាំណាមកដឹកដែរអីបង21ដែរមែនអត់ទេខ្ញុំបង20ឆ្នាំដែរខ្ញុំអាយុរបស់កញ្ញាចន្ទិកាអីហ្នឹងចាខ្ញុំតែគាត់ចាស់ជាងខ្ញុំអត់ទេបាញ់គ្នាឯងគេអរគុណច្រើននៅវគ្គនេះលោកនាងបានសម្ភាសជាមួយនឹងកញ្ញាបានសាឌីច្រើនហើយនៅវគ្គក្រោយលោកនាងបានដឹងតាក់ទងជាមួយនឹងរឿងក្តៅសាច់រឿងគេហៅថាឬចាក់ដោតទៅណាចាក់កំពុងតែក្តៅកុកឥឡូវគួរតែយល់បើថាយើងអញ្ជើញគាត់ពីដកឯងបានចូលរួមលើកទី3បានចាំមើលសំណួរទី1ប្រកាសជាមានច្រើនសំណួរទៅសប្តាហ៍ទី1អត់បានទី2គឺផ្ដុំចូលគ្នាតែម្ដងអញ្ចឹងគឺយើងយកតិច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 អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនអ្នកកំពុងតាមតាមទស្សនាជាមួយនឹងផេករបស់យើងណាអាចសាកសួរជាសំណួរនៅលើអេក្រង់បានដើម្បីយើងសួរគាត់បន្តពីគ្នាណាបាទអរគុណច្រើនកម្មវិធីរបស់យើងដំណើរការបានគឺមានការចូលរួមឧបត្ថម្ភពីបាទសូមអរគុណដល់ក្រុមហ៊ុន Yura Property ដែលមានដីល្អល្អដែលមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំ
ចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសកលវិទ្យាល័យខេត្តបងខ្មុំហើយឱកាសពិសេសទិញដីបានមាសទិញដីបានម៉ូតូទិញដីចំនួន2លោនឹងទទួលបានមាសមួយជីឬក៏ទូរស័ព្ទគ្រឿងភ្លាមភ្លាមទិញដីចាប់ពី10លោឡើងទៅនឹងទទួលបានម៉ូតូម៉ាសុមិថ្មីសាឡាមួយភ្លាមទំនាក់ទំនងតាមលេខទូរស័ព្ទគឺ012 86 87 46 097 44 77 776នៅក្នុងសំខាន់មកគាត់របស់បកកាគឺជាភេសជ្ជៈបែបកម្លាំងលេខ1ពីប្រទេសកូរ៉េដែលផ្សំវិញ្ញាណសិននិងមានសារធាតុជាច្រើនសម្រាប់ជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមានមូលកម្លាំងខ្លាំងក្លានិងបង្កើនការចងចាំក៏សូមអរគុណដល់ក្រុមហ៊ុន Travis Special Beer ខ្លាំងជាងគេនិងស្រទន់ជាងគេនេះខ្ញុំក៏សូមថ្លែងអរគុណទៅដល់ Safe Home Technology ផ្ដល់នូវការបំពាក់កាមេរ៉ាសុវត្ថិភាពគុណភាពខ្ពស់ល្អឥតខ្ចោះដល់គេហដ្ឋានកន្លែងធ្វើការក៏ដូចជាគ្នាទំនិញផ្សេងផ្សេងនៅវគ្គនេះសូមសម្រាប់បន្តិចជួបគ្នានៅវគ្គក្រោយក្រុមហ៊ុន Majura Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី $2,000 ឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលតឹងនិងតារាងបាល់ទាន់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធមួយជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនិងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រាន់ឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majura Propertyសបងអូយវល់មកណាបាក់មានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាត់ជាតិស្រវឹងតរំទាំងអស់គ្នាបាក់ជំនួយស្មារតីក្នុងការបើកបបគ្រប់កលៈទេសៈនិងគួរក្បាលឲ្យកាន់តែស្វាហាប់បាក់សម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាក់លើកពិភេកជាភូមិកម្លាំងស្រាបៀស្ប៉េសលរចនាល្អឥតខ្ចោះពិសាស្រាបៀស្ប៉េសលសូមគំភ្លេចស្វែងរកអង្គការក្នុងសម្បកកែដើម្បីឈ្នះទឹកប្រាក់សុទ្ធពី1ដុល្លាររហូតដល់$1,000ស្រាបៀស្ប៉េសលខ្លាំងជាងគេស្រទន់ជាងគេសេហ្វូមតិចណូឡូជីការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរជនគេហដ្ឋាននិងការិយាល័យសូមស្វាគមន៍សាយថ្មីជាមួយនឹងកម្មវិធីអកម្មក្រៃឆាតារាកម្មវិធីរបស់យើងក៏អាចដំណើរការទៅបានដែលមានការចូលរួមពីម្ចាស់ឧបត្ថម្ភដែលមានដូចជានិងខ្ញុំសូមថ្លែងអរគុណទៅដល់ក្រុមហ៊ុនមីយូរ៉ាប្រូផធីដែលមានលក់ដីឡូល្អៗដែលមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្នុងឱកាសទិញដីបានមាសទិញដីបងម៉ូតូទិញដីចំនួន2ឡូនិងទទួលបានជាមួយនឹងទ្រព្យសម្បត្តិមួយគ្រឿងនិងមានសុទ្ធមួយជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនឹងទទួលបានជាមួយនឹងមតៈមកស៊ូអេកមួយគ្រឿងភ្លាមៗលោកអ្នកក៏អាចតាក់ទងតាមរយៈទ្រព្យសម្បត្តិលេខ012 86 87និង46
097 44 47 និង 776បាទហើយសម្រាប់អ្នកនេះលោកអ្នកនឹងបានដឹងក៏ដូចជាយើងនឹងសាកសួរចិត្តតាក់ទងជាមួយនឹងសំណួរក្តៅសាញ់តិចបាទជាសំណួរចាក់ដោតតែកម្មវិធីរបស់យើងលោកអ្នកដឹងហើយថាកម្មវិធីអាកម្មក្រៅឆាករបស់តារាអញ្ចឹងតារាណាដែលមានអាកម្មច្រើនគឺយើងតែងតែអញ្ជើញគឺគាត់ដើម្បីធ្វើបទសម្ភាសន៍ដើម្បីពុកម៉ែបងប្អូនដែលជា fan ណាតែងតែគាំទ្រថាអូតារារឿងនេះមានរឿងអាស្រូវច្រើនមានរឿងល្អច្រើនមានរឿងជួយសង្គមច្រើនអញ្ចឹងថ្ងៃហ្នឹងគឺកញ្ញាសាប៊ីមកគឺវាគំត្រូវតែម្ដងបាទគឺចង់សួរកញ្ញាសាប៊ីគឺនៅមែនតើដោយជាមួយនឹង friend you របស់យើងណាគឺបានអញ្ជើញគាត់តាំងពីសប្ដាហ៍មុនប៉ុន្តែគឺគាត់មិនមានវត្តមានក្នុងការចូលរួមទេអញ្ចឹងដោយសារតែខ្លាចជាមួយនឹងសារព័ត៌មានឬក៏យ៉ាងម៉េចចា៎អតែប៉ុន្តែគឺក៏ខំដែរប៉ុន្តែពេលហ្នឹងរវល់ខ្លាំងមែនតើដល់ពេលអញ្ចឹងស្ថិតមកអត់រួចចាក៏ខានមកសុភាទៅមែនដោយសារតែខ្លាចសារព័ត៌មានទេណាអត់ទេអត់ទេស្វាគមន៍ចិនិចបើសិនតែកន្លងមកយើងលេចលឺថាសាឌីគាត់ចាញ់តែគិតបេះជាមួយនឹងសារព័ត៌មានអញ្ចឹងណាយើងក៏សាកសួរដើម្បីឲ្យពុកម៉ែបងប្អូនគាត់ដឹងថាជុំសាឌីមានរឿងច្រើនដែរហើយអត់មានសារព័ត៌មានជាមួយទៅចោះអញ្ចឹងចាអូខេឥឡូវដល់សំណួរចាក់ដោតវិញម្ដងបាទមុននេះសាឌីបានចែកថាគាត់រវល់តើដល់ជាមួយកម្មវិធីរបស់យើងក៏បានចូលរួមអូខេក៏កន្លងមកយើងបានឃើញហើយតាមបណ្ដាញសង្គម Facebook ក៏ដូចសង្គមផ្សេងៗបាទហើយក្នុងអ៊ីនធឺណិតណាទីតាំងតាមលេខលឹងសាព័ត៌មានចុះពីកញ្ញាសាឌីសាឌីដឹងខ្លួនឯងថាព័ត៌មានចុះអីទៅហ៎តែវារឿងយូរដែរហីបាទដឹងគេតែដឹងចឹងថាហេតុអីបានជាសាឌីអត់សូវប្រជាការសម្ភាសជាមួយនឹងអ្នកសាព័ត៌មានផ្សេងផ្សេងអូការប៉ះទៅជាមួយព័ត៌មានបងនេះខ្ញុំនិយាយរួមទៅក៏ពេលហ្នឹងផ្ទុះមកហប់ហ្នឹងខ្លាំងដែរខ្លាំងមែនតើខ្ញុំវាបាត់ខ្លួនដល់សារតែទីមួយអញ្ចឹងនៅពេលដែលយើងមានព័ត៌មានហ្នឹងហើយទោះបីជាយើងមិនបានធ្វើឬក៏យើងបានធ្វើក៏ដោយខ្ញុំត្រូវតែបាត់ខ្លួនសិនហើយដោយសារតែពេលហ្នឹងកំពុងតែផ្ទុះរឿងខ្លាំងអញ្ចឹងបើទោះបីជាខ្ញុំនៅដាល់ធម្មតាក៏មានអារម្មណ៍ថាគឺរឿងអត់សុខចិត្តទេអញ្ចឹងខ្ញុំគិតថាស្កាត់មករយៈហើយបើទោះបីជាអត់សូវមានសារព័ត៌មានច្រើនដល់សារតែខ្ញុំអត់បច្ចេកអីទាំងអស់ដោយសារតែទីមួយគឺថារឿងហ្នឹងគឺវាមិនជាសំខាន់អីសម្រាប់ខ្ញុំហើយមួយទៀតគឺអត់ចង់បច្ចេកទេសទាំងអស់ព្រោះរឿងហ្នឹងគឺវាកន្លងផុតទៅរៀងយូរដែរអូខេអញ្ចឹងចង់រំលឹកវិញបន្តិចពុកម៉ែបងប្អូនគាត់ប្រចាំគាត់ជាចង់ដឹងដូចខ្ញុំចង់ដឹងដូចគ្នាថាតើរឿងដែលសារព័ត៌មានចុះនោះតើវាជារឿងប៉ះដែរឬទេបើសម្រាប់និយាយប៉ះមិនប៉ះខ្ញុំគិតថាខ្ញុំមិនអាចនិយាយលៀនខ្លួនខ្ញុំបានទេសំខាន់គឺផ្នែកបងមហាជនខ្ញុំគឺជាវាបងមហាជនអញ្ចឹងនៅពេលដែលគាត់មើលឃើញខ្ញុំគាត់គិតថាខ្ញុំស័ក្តិសមជាមួយនឹងប្រភេទមនុស្សបែបហ្នឹងអត់បើសិនខ្ញុំអាចធ្វើរឿងអស់ហ្នឹងមែនខ្ញុំមិនអាចឈលនៅទីនេះបានទេខ្ញុំអាចមានអ្នកគ្រប់គ្រងច្រើនដូចឥឡូវបានទេប្រកបជាមានអ្នកស្អប់ខ្ញុំគេស្អប់ខ្ញុំជិតខ្ញុំខ្លាំងមែនតើប៉ុន្តែដោយសារតែគាត់ដឹងថាខ្ញុំបានធ្វើរឿងហ្នឹងប៉ះមែនអត់ឬក៏គាត់គិតថាអូខ្ញុំគ្រាន់តែជាមនុស្សស្រីម្នាក់ធម្មតាអីអញ្ចឹងទេអញ្ចឹងខ្ញុំគិតថាបើសិនខ្ញុំអាចធ្វើរឿងទាំងអស់ហ្នឹងមែនខ្ញុំអាចមកជន់ទីនេះបានចុះអត់តកតងជាមួយនឹងលើបណ្ដាញសង្គម Facebook ណាគាត់តែងតែ share រាល់ព័ត៌មានតាមពីសេនីតកតងមួយរឿងហ្នឹងគាត់តែងតែ share ចែកនិយាយ share បន្តជាសម្រាប់យើងខ្លួនឯងដែរមែនជាម្ចាស់ដែលបានធ្វើរឿងបែបហ្នឹងមានអារម្មណ៍យ៉ាងម៉េចដែរនិយាយរួមទៅពេលហ្នឹងគឺខ្ញុំបាត់បង់ account ទាំងអស់ហើយគេហែករបស់ខ្ញុំដែរចាពួកឯងពេលហ្នឹងគឺនៅផ្ទះសង្កត់ផ្ទះហ្មងហើយតែពេលដែលឃើញខ្លួនឯងចឹងមានអារម្មណ៍ថារឿងអន់ចិត្តតិចតួចដែរអត់គិតថាខ្លួនឯងហេតុអីបានគេនិយាយខកពីខ្លួនឯងចឹងប៉ុន្តែខ្ញុំគិតថាបើខ្ញុំអត់ប្រឈមមុខជាមួយនឹងបញ្ហាបែបហ្នឹងថ្ងៃក្រោយទៀតខ្ញុំជួបបញ្ហាទៀតតែខ្ញុំអាចនឹងប្រឈមមុខមិនទៅចាំស៊ូពេលហ្នឹងហើយសិនព្រោះការហែក account នេះជាដំបងហេតុអីបានជាបងសេសាឌីចង់ថាaccount នឹងយ៉ាងម៉េចបើជាឲ្យគេ hack បានឬមួយក៏ចង់ថាមានការពាក់ព័ន្ធឬក៏យើងមាន
មានរឿងផ្ទៃក្នុងអីដែលធ្វើឲ្យគេហេកខាងឬមួយក៏យ៉ាងមិនអាចបកស្រាយទៅបានចាកន្លែងហ្នឹងគឺដោយសារតែពេលហ្នឹងរឿងពពកព័ត៌មានច្រើនដល់ពេលអញ្ចឹងគាត់ប្រកាសជាផ្ដោតសំខាន់លើខ្ញុំវិញអញ្ចឹងគាត់ហេកអខោខ្ញុំទៅប៉ុន្តែគាត់កាត់អខោខ្ញុំតែអត់មានរឿងអីផ្ទុះមកទៀតទេអខោហ្នឹងគឺដោយសារតែពេលហ្នឹងគាត់ហេកអខោអ្នកផ្សេងមុនខ្ញុំបានច្រើនហើយហើយគាត់កាត់បានដូចជាមួយរយៈដូចជាបាន5ថ្ងៃខ្ញុំក៏ទៅយកមកវិញបានអញ្ចឹងមានន័យថាចែកការហេកខោរបស់កញ្ញាសាឌីគឺនៅក្រៅពេលដែលលេចលឺព័ត៌មានរួចហើយចានៅពេលដែលគេឃើញព័ត៌មាននឹងហើយគេមើលបីគេស្គាល់ខ្ញុំហីចាហ្នឹងហើយតែក៏ព្យាយាមហេកខោអូសៃសាឌីនឹងហែមទៀតចាអញ្ចឹងមានន័យថាគេចង់ដឹងថារឿងនេះវាជាការពិតឬក៏មិនពិតដើម្បីឲ្យចូលទៅមើលអខោផ្ទាល់របស់សាឌីម្ដងទៀតតែអតីតកាលជំនាន់ហ្នឹងខ្ញុំចាំថាដូចជាមានតារាមួយចំនួនទាំងក៏មានការហេកខោពីអ្នកហេក Facebook តែគាត់មានតារាផ្សេងក៏គាត់ហេកដូចគ្នាអញ្ចឹងណាចាអូខេអញ្ចឹងសម្រាប់បងម៉ាយបងប្អូនបានដឹងហើយតើតងជាមួយនឹងរឿងអាមិនមែនថាវាមិនជារឿងអាស្រ័យទេព្រោះថាគាត់ក៏បានប្រកាសបានទេមិនមែនបបាត់ប្រមាណទេសូរីគាត់បានព្រោះគាត់ជាបងមានចប់ស្ដាយបាទវាមិនជាការប៉ັດអូខេសូរីក៏ប៉ុន្តែនៅមានជាការប៉ះទេវាសំខាន់គឺតែមានការចាចុះផ្សាយពីកញ្ញាសាឌីដែលថាកញ្ញាសាឌីក៏ព្យាយាមគិតទៅជាមួយរសាព័ត៌មាននៅលើរាល់ព័ត៌មានទាំងអស់នេះប៉ុន្តែវាគ្រាន់តែជាការចង់ថាចង់ឲ្យរឿងនោះមានភាពស្ងប់ស្ងាត់ចាបើមិនចង់បញ្ចេញមកនៅខាងមុខសាព័ត៌មានអញ្ចឹងសម្រាប់ហ្វេនហ្វេនរបស់កញ្ញាសាឌីក៏ដូចជាប្រិមិត្តទូទស្សនិកជនទាំងអស់ដែលកំពុងទទួលស្នាជាមួយនឹងកម្មវិធីអាត់កំបានខ្លាចចាត់តារាចាក៏បានជ្រាបរឹករបស់ហើយចាដូចនឹងស្រាប់ហើយកញ្ញាចាថាសាឌីក៏ជាបងស្រីមួយរូបនេះហើយតាបងស្រីចាំបងប្អូនជាយុវអូននឹងខ្ញុំចាគឺមានភាពស្អាតស្អាតខ្លាំងមែនតើប៉ុន្តែសំខាន់គឺមានភាពល្បីល្បាញនៅក្នុងវិស័យសិល្បៈអញ្ចឹងប្រកបជាមានប្រុសប្រុសចំនួនជាច្រើនអញ្ចឹងនៅពេលដែលលេខឌឺជាមួយនឹងសារព័ត៌មានទាំងអស់នេះចាគឺចង់បានថាកញ្ញាសាឌីជាមួយនឹងការលេខឌឺព័ត៌មាននេះហើយធ្លាប់តែមានការចំរួមស្លាញ់ច្រើនមានការធ្លាក់មកវិញទេអត់ធ្លាក់ធ្លាក់គេនេះដល់មកខ្ញុំតាមមើលទៅដូចធម្មតាបងដោយសារតែពេលយើងមានរឿងគេតាក់ទងមកយកអត់បានទេខ្ញុំបត់ទាំងអស់ទៅពេលក្រោយមកខ្ញុំមកវិញគឺធម្មតាធម្មតាចុះអត់តតជាមួយនឹងស្នេហាវិញធម្មតាយើងប្រកាសដែរសាឌីប្រកាសជាមានអ្នកតាមស្រឡាញ់ជាច្រើនអញ្ចឹងមិនជាលេចលឺដំណឹងថាសាឌីធ្លាប់តតជាមួយនឹងគេអញ្ចឹងអ្នកដែលធ្លាប់ស្រឡាញ់យើងពីមុនមកគេផ្ដាច់ឬក៏មិនខ្ញុំជឿថាគេមិនសួរយើងប៉ិតអត់គេសួរខ្ញុំវិញប៉ិតអត់ខ្ញុំថាបាយមើលមើលខ្ញុំអាចធ្វើអញ្ចឹងបានអត់អញ្ចឹងបើគេស្រឡាញ់យើងគេជឿជាក់លើយើងចាប្រកាសជាអញ្ចឹងឯងជាមួយនឹងស្នេហាវិញមានការរកម្មកកទេក្រោយពេលលេចលឺព័ត៌មាននេះអូពេលខ្ញុំមកមានសង្សារផងអញ្ចឹងមានតែអ្នកតាមស្រឡាញ់ណាចាមានអ្នកតាមស្រឡាញ់អត់មានសង្សារអញ្ចឹងថាអត់ចាញ់មកអត់ចាញ់ទេអត់ចាញ់ទេជាទៅគេតើបើមានសង្សារប្របាក់វិញបើប្រសិនជាមានគួរថាវាមានរឿងពាក់ព័ន្ធនឹងបែងឆ្ងាយគូសមដែរវាមិនទៅណយចាមិនគឺសាឌីថាអត់មានមនុស្សដែលតាមស្រឡាញ់ឬក៏មានសង្សារមានតាមស្រឡាញ់តែអត់មានសង្សារអត់មានសង្សារតែប្រកបដោយទេពូថាជាធម្មតាគឺសាឌីគឺស្នោស្អាតមែនតើទាំងវ័យក្មេងតែដល់ថាស្ទាវណាហើយវាសំខាន់ក៏ពូថាមានភាពល្បីល្បាញបាននិយាយថាអត់មានសង្សារដូចជាមិនជឿទេប្រកបដែរទេតែថាអត់មានប្រកបប្រកបច្បាស់ចាច្បាស់ខ្លាំងណាស់ចុះសម្រាប់ពូថាប្រាថ្នាចង់បានជាមនុស្សប្រភេទបែបណាសម្រាប់យើងខ្ញុំស្រឡាញ់ប្រភេទរបស់ខ្ញុំគឺអ្នកចំនួនវ័យហៀងកដាតិចស្អាតគាត់អាចមើលខ្ញុំបានដូចគ្នាមកណាស្អាតខ្ញុំនៅក្មេងអញ្ចឹងខ្ញុំអត់អាចទៅមើលថែគេបានគេមើលថែខ្ញុំវិញអូខេឥឡូវខ្ញុំមានសំណួរមួយវិញនឹងជាចាក់ដោតគួរសមតែបាទនេះគាត់ថាជាប្រសិនបើណាប្រសិនបើគាត់ពេញចិត្តសាសនីមែនតាពេញសាសនីពេញចិត្តអត់គាត់ណាគាត់បានសំណួរបទីគាត់ចាក់ដោតនេះចាឥឡូវមែនតាគាត់ណាគាត់ចង់ឲ្យថាចែបរិវ័យចំណាស់ដែលគាត់មានក្រុមគ្រួសាររួចមកហើយគាត់ពេញចិត្តកញ្ញាសាឌីណាបើលើសំខាន់គឺគាត់ផ្ដល់គ្រប់ចែងតែកញ្ញាសាឌីគាត់ថានឹងអាចទទួលយកគាត់បានជារួមទៅដូចខ្ញុំបាននិយាយចឹងក្រុមគ្រួសារមួយ
ប្រកាសជាអត់មានណាគេចង់ឲ្យបែកបាក់គ្នាអញ្ចឹងខ្ញុំគាត់ថាខ្ញុំមិនចង់ធ្វើជាអ្នកទី3ឬការជិះឆេះស្នេហាបងណាគេម្នាក់ឯងអញ្ចឹងខ្ញុំគាត់ថាខ្ញុំនៅតែជាញោមអញ្ចឹងបើសិនជាគាត់មកអាចផ្ដល់ឲ្យខ្ញុំអញ្ចឹងខ្ញុំគាត់ថាអត់អាចទេខ្ញុំអត់អាចមើលឃើញគាត់ទៅធ្វើបាបប្រពន្ធគាត់បានទេចឹងវាថា no ចឹងព្រះច្រើនអត់ទេព្រះច្រើនប្រុសប្រុសតែបើតាក់តងជាមួយស្រីស្រីក៏តែតែកុហកឯថាចេះគាត់មានប្រពន្ធមែនប៉ុន្តែយើងអត់ស្រឡាញ់គ្នាអត់ជួយនៅចិត្តសំណងគ្នាយើងស្គាល់មកទៅយើងស្គាល់ហើយចាំបើសិនជាបែបហ្នឹងមែនបើសិនជាគាត់បែបហ្នឹងមែនគាត់ថាគាត់អត់ជួយនៅចិត្តសំណងមួយគ្នាគាត់ចង់បានអ្នកថ្មីចុះប្រមមកខ្ញុំអត់ប្រាថ្នាអត់ប្រាថ្នាអត់ទៅរបស់គេអត់ប្រាថ្នាអត់ប្រាថ្នាគាត់ថាយើងស្រស់ស្អាតដែរបើមិនតណយឯងបើគាត់ដើរកាត់ចាំប្រាស៊ូឈូសឌីសាទៅសាអាឡេសទៅតាខ្វះអីឡើយនេះចាមិនសាក់ទៅថាថាកម្មបរមម្នាក់ដែលមានវ័យហ៊ានចំណាស់ចំណាស់តិចប៉ុន្មានដែរអាចជា3ឡើងបប31 32បាន31 32ខ្ទង់3ឡើងពីព្រោះអីតែ20ក្រាស់ក៏គាត់រៀននៅក្មេងដែរចង់បានគាត់ដែលមានអត្តចរិតរបៀបមិនដែរសម្រាប់ខ្ញុំមនុស្សដែលខ្ញុំប្រាថ្នាគឺមនុស្សម្នាក់ដែលស្ងៀមស្ងាត់តិចគាត់អត់និយាយថ្ងៃច្រើនគាត់មើលម៉ាត់គាត់ឯករាជ្យហើយមួយទៀតគឺគាត់គិតគូរការងារច្រើនអញ្ចឹងខ្ញុំគិតថាមនុស្សម្នាក់ហ្នឹងគឺមើលម៉ាត់ខ្លាំងអាចមើលថាយើងបានចាចុះបើសិនជាគាត់ឲ្យសាដេឈប់សិល្បៈសាដេព្រមតាមគាត់ទេនិយាយជារួមទៅអត់មានអ្នកគេអែបឈប់ខ្ញុំបានទេខ្ញុំនិយាយតាមត្រង់គឺអត់មានគឺខ្ញុំចង់តែបន្តអ្វីដែលខ្ញុំស្រឡាញ់ទោះបីជាគាត់ស្រឡាញ់ខ្ញុំក៏ឲ្យខ្ញុំប្រឈប់ចឹងខ្ញុំគិតថាគាត់អត់បានស្រឡាញ់ខ្ញុំទេគាត់ស្រឡាញ់តែហុកហៀងខ្ញុំនឹងក៏អត់បានស្រឡាញ់អ្វីដែលជាខ្ញុំផងហើយខ្ញុំគិតថាខ្ញុំអត់អាចប្រឈប់បានទេគ្រាន់តែថាអូខេបើសិនជាអាចកាត់បន្ថយកាត់បន្ថយបានឲ្យឈប់បងគឺអត់អាចបានទេបាទមុននេះសាដេបានបញ្ជាក់ថាបរិបទសាដេប្រាថ្នាឬចំណានតិចបាទ3ជាងបាទជាអ្នកចំនួនហើយជាកុសកោមិនអញ្ចឹងចុះសម្រាប់សឌីផ្ទាល់មានសំឡឹងឃើញយ៉ាងណាគេម្នាក់ដែលជាថាដូចអ្វីដែលយើងចង់បានហើយនេះនិយាយពីរឿងការសំឡឹងធ្លាប់សំឡឹងដែរមិនតែអត់ត្រូវចិត្តអត់តោះដល់សារតែពេលហ្នឹងដូចខ្ញុំនិយាយអញ្ចឹងខ្ញុំលោកកាងខ្ញុំខ្លាំងណាខ្ញុំមិនអាចដល់សំខាន់ទៅលើគាត់ទេអញ្ចឹងខ្ញុំគិតថាអត់អាចហើយក៏គិតថាយត់គឺអត់អាចមកចុះនេះច្រើនតែសិលីសម្លឹងមើលឃើញសម្លឹងតាមរយៈគេខាងក្រៅឬក៏តាមរយៈសង្គមស្រុកសម្លឹងតាមរូបភាពពិតៗចាតែតែដល់មែនតើអូទីហោធម្មតាអ្នកខ្លះគេតាមញ៉ែយើងញ៉ែញងយើងគឺតាមបណ្ដាញសង្គម Facebook ផ្សេងៗឬក៏ផ្សេងៗយើងតែឆាបសួរយើងថាអញ្ចឹងចឹងបាទតាមខ្ញុំអត់ជួបហ្មងតែខ្ញុំអត់ចុចចិត្តអញ្ចឹងជួបតតទៅវិញចាក៏ប៉ុន្តែគឺអ្នកដែលគាត់ជុកចង់ឲ្យថាចង់និយាយមកថាសម្លឹងដែរប៉ុន្តែគ្រាន់ថាទីមួយយើងគិតការសិក្សាមុនយើងគិតការធ្វើការមុនទៅខ្ញុំគិតថាអត់អាចទទួលយកបាននៅពេលនេះចាមិនកញ្ញាសាដីថាគាត់បានសម្លឹងឃើញហើយគាត់ថាមិនទាន់បានចង់ថាអត់ត្រូវចិត្តគ្នាត្រូវនៅគ្នាតែម្ដងទេចាចំពោះអ្នកដែលសាដីពេញចិត្តហ្នឹងតើគាត់ពេញចិត្តសាដីវិញទេហើយគាត់ដឹងទេថាសាដីពេញចិត្តគាត់បងនិយាយទៅបងខ្ញុំពេញចិត្តគេមុនណាអាចជាអសូវមានខ្ញុំនិយាយតាមត្រង់ហ្មងមកតែបងខ្ញុំបដិសេធប្រាប់គាត់ថាខ្ញុំមិនអាចទទួលយកបានទេខ្ញុំគិតការសិក្សាការរៀនខ្ញុំសិនបើគាត់អាចចាំបានចាំអត់ចាំបានអត់នឹងចប់ចឹងគាត់មានមុខងារជាអីដែរអឺនិយាយទៅដូចជាអ្នកជំនួយដែរអញ្ចឹងណាគាត់ថាវ័យប្រហែលជាយូរម៉ានដែរអូយគឺមុនហ្នឹងតែកុំពេញចិត្តហ្មងណាកុំតែពេញចិត្តហើយអូឥឡូវអត់មានទេពីមុនពីមុនចាឥឡូវខ្សោះពេលនេះគឺទៅដងទៅទេស្អាតចាប់ពីមុនហ្នឹងអាយុមែនអត់ពេញមុនដូចជាយក3ជីវិតប្រាក់បងមកចាអូខេអ្វីដែលយើងចង់បានគឺយើងប្រហែលប្រហែលហ្នឹងចាចាមកសួរដូចឆោតមកសិនចុះសម្រាប់អ្នកសិល្បៈដូចគ្នាអត់ចាប់អារម្មណ៍ទេអឺទីមែនចង់និយាយថាអត់ស្រឡាញ់គាត់តែអត់ចង់ប្លូកអត់ចង់ស្គាល់ខ្លួនឯងជាសិល្បៈនិយាយទៅគឺអត់ចង់មានបញ្ហាកម្មកុសមួយគ្នាព្រោះគិតថានឹងអាចកម្មមួយគ្នាទៀតអញ្ចឹងអត់អាចតែខ្ញុំឃើញតារាមួយចំនួនក៏ចូលចិត្តយកអ្នកសិល្បៈដូចគ្នាដែរ
គេរបស់គេជាបងគាត់គេខ្ញុំផ្សេងបើធម្មតាសឌីគាត់ស្អាតហើយបើទៅថតជាមួយតួប្រុសណាក៏គេចាប់អារម្មណ៍តែអញ្ចឹងថាអាចនឹងតាក់តងសឌីជប់ឡើងសឌីបានគេកាឡូសឌីអត់ដែរតែមានណាអត់ធំគាត់ថាធម្មតាតែគេធ្លាប់លឹកតតងគេអញ្ចឹងណាអូតតទៅទេអរគុណច្រើនដែលវគ្គនេះបានសាកសួរជាមួយនឹងសំណួរក្តៅសាច់ច្រើនហើយសំណួរដែលសាឌីនចង់ឆ្លើយច្រើនទូសំដែរអូខេអរគុណច្រើនកម្មវិធីរបស់យើងដំណើរការបានគឺមានការចូលរួមឧបត្ថម្ភពីគូសុំអរគុណដល់ក្រុមហ៊ុន Yura Property ដែលមានដីលូតលាស់ល្អល្អដែលមានទីតាំងស្ថិតក្នុងខេត្តកំពង់ឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសកលវិទ្យាល័យហ៊ុនសិមរិនកំពង់ឃ្មុំឱកាសពិសេសទិញដីបានវាទិញដីបានម៉ូតូទិញដីចំនួន2លោនឹងទទួលបានទូរស័ព្ទគ្រឿងឬក៏មីជីព្រៀមព្រៀមទិញដីយ៉ាប់ពី10លោឡើងទៅនឹងទទួលបានម៉ូតូម៉ាក់ស៊ុំអេចថ្មីសាឡាមួយព្រៀមទំនាក់ទំនងតាមលេខទូរស័ព្ទបាទគឺ012 46 87 46មួយខ្សែទៀត097 44 77 76នេះខ្ញុំសូមថែមមកគងតាមបកកាសបកកាសគឺជាផ្នែកចាប់ដោយកម្លាំងលេខ1ពីប្រទេសកូរ៉េដែលផ្សំពីយិនសឹងនិងមានសារធាតុជាច្រើនសម្រាប់ជួយរាងកាយនិងគូក្បាលធ្វើឲ្យរាងកាយមមួនកម្លាំងខ្លាំងក្លានិងបង្កើនការចងចាំគឺសូមអរគុណដល់ក្រុមហ៊ុន Travis Special Beer ខាងជាងគេនិងសតុនជាងគេនេះខ្ញុំសូមអរគុណដល់ Safe Home Technology ផ្ដល់នូវការបំពាក់កាមេរ៉ាសុវត្ថិភាពគុណភាពខ្ពស់ល្អឥតខ្ចោះដល់គេហដ្ឋានកន្លែងធ្វើការក៏ដូចជាក្លៀនតំណែងផ្សេងផ្សេងនៅវគ្គនេះយើងខ្ញុំទាំងអស់គ្នាសូមសម្រាប់ទីជប់នេះនៅវគ្គក្រោយក្រុមហ៊ុន Majura Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលតឹងនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2លោនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមៗទិញចាប់ពី10លោឡើងទៅនិងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រាន់ឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majura Property បងអូយវល់មុខណាបើកមានប្រសិទ្ធភាពខ្ពស់ក្នុងការបន្សាបជាតិស្រវឹងតរំទាំងអស់គ្នាបើកជំនួយស្មារតីក្នុងការបើកបោកគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែស្វាហាប់បើកសម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបើកលើកពិភពជាពេញកម្លាំងស្រាបៀរស្ពេសលរចនាល្អឥតខ្ចោះពិសាស្រាបៀរស្ពេសលសូមគុំភ្លេចស្វែងរកអង្គការក្នុងសម្បកកែដើម្បីឈ្នះទឹកប្រាក់សុទ្ធពី1ដុល្លាររហូតដល់1000ដុល្លារស្រាបៀរស្ពេសលខ្លាំងជាងគេស្រទន់ជាងគេសេហ្វូមតិចណូឡូជីការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរជនគេហដ្ឋាននិងការិយាល័យស
សូមស្វាគមន៍មកកាន់កម្មវិធីអាត់កំបាំងក្រោយឆាករបស់តារាជាបន្តកម្មវិធីរបស់យើងដំណើរការបានក៏មានការចូលរួមឧបត្ថម្ភ២គឺសូមអរគុណដល់ក្រុមហ៊ុន Yura Property ដែលមានដីលោលល្អល្អដែលមានទីតាំងស្ថិតនៅក្នុងខេត្តកំពង់ឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសកលវិទ្យាល័យអេនសម្បត្តិកំពង់ឃ្មុំអកាសពិសេសទាំងដីបានមានទាំងដីបានម៉ូតូទាំងដីចំនួន2លោនឹងទទួលបានទូរស័ព្ទគ្រឿងឬក៏មានវិជីព្រៀងព្រៀងទាំងដីចាប់ពី10លោឡើងទៅនឹងទទួលបានម៉ូតូ Maximum X ថ្មីសាឡាមួយព្រៀងតំណងតាមលេខទូរស័ព្ទបានគឺ012 47 46 0974 47 77 776ចាគឺចំនួនវគ្គដំបូងវគ្គបន្ទាប់ពីកម្មវិធីចាគឺមានការសួរសំណួរពីកញ្ញាសាស្ត្រីជាច្រើនដែលវាសំខាន់គឺកញ្ញាសាស្ត្រីក៏ពូកែឆ្លើយដែរចាហើយថាឆ្លើយស៊ីផុយដែរគឺយើងគុំមួយសប្តាហ៍ហើយបាទមកដល់ពេលហើយស្រង់ព័ត៌មានថ្មីថ្មីបន្តមកទៀតបាទកែសួរមែនចាហើយសរសើរសាស្ត្រីពិតជាដូចគ្នាគឺសាស្ត្រីរុរីមែនតើមកកន្លងមកឃើញសតីស្ងប់ស្ងាត់ដល់តែពេលជួបគាត់បន្តគឺគាត់រស់រីមែនតើបាទគឺស្មៃរហូតខ្ញុំលេងច្រើនលេងច្រើនជាងខ្ញុំស្អអើព្រោះថាសតីនៅក្មេងឡើយនឹង21គាត់អត់ដូចកញ្ញាលីកាគាត់ចិត្ត30ហើយតែមកក្មេងចាកុំសិតពីអខ្វាន់ទៅសំដីថាលេងថាលេងថាគេស្អាតបងសួរមកចាំមកឲ្យបងសួរមកលេងឈឺគេចាសុំឲ្យកាមេរ៉ាមកក៏លេងឈឺដែរតែមកវិញយើងបានសាកសួរជាមួយសំណួរចាក់ដោជាមួយសិតឌីបាទថាសិតឌីទៅភ័យជាមួយកម្មវិធីយើងណាដោយសារតែកម្មវិធីយើងក៏ឡងមកតារាចូលរួមគឺគាត់តែងភ័យគាត់មានរឿងអីផ្សេងផ្សេងអញ្ចឹងណាគាត់ចេះតែភ័យប៉ុន្តែសិតឌីដោយសារគាត់ក៏អត់ភ័យទេដោយសារតែរឿងពីច្រើនមែនជារឿងប៉ះចាចាឥឡូវទៅសួរពីក្រុមគ្រូសាស្ត្ររបស់តារាក្រុមគ្រូសាស្ត្រសិតឌីម្ដងណាចាសុភីនេះសិតឌីមានក្រុមគ្រូសាស្ត្រមានបងប្អូនបង្ការចំនួនប្រហែលអ្នកដែរអឺយើងតែមានតែម្នាក់ឯងអូយបាទបានសំឡេងណាបានសំឡេងគេមូគេមូអូសាឌីវិញចូលវិស័យសិល្បៈដំបងតារាអ្វីដែរចាគឺតាមរយៈការប្រឡងកម្មវិធី Fresh Year Envoy 2015ឆ្នាំទី14អូចាចាគឺនៅពេលហ្នឹងគឺសញ្ញាសាឌីជាប់ជាលិភីដែរទេអូពេលហ្នឹងគឺបាន Top 10អត់ជាប់ផងអត់បានជាប់ជាចំណាត់ថ្នាក់ទេអត់បាននេះប៉ុន្តែដូចជាមានការផ្លាស់ប្ដូរនេះហីដូចជាគេប្ដូរបេក្ខនារីដែលជាប់ជារិទ្ធីមួយនោះប្ដូរទៅជាដាក់សាប៊ីដើម្បីទៅជាប់ជារិទ្ធីនោះវិញមែនអូពេលនោះដូចជាអត់បានទទួលពានរង្វាន់ប៉ុន្តែក៏ឲ្យថតរូប banner ជាមួយនឹងពួកគាត់ដែរហ្នឹងហើយចាដោយសារតែមានការផ្លាស់ប្ដូរចាប់ពេលនេះផ្លាស់ប្ដូរតួនាទីហ្នឹងចាតែអត់សាប៊ីស្អាតមែនបាទតែសារលហូតតែម្ដងអត់ទេអៀនណាខ្ញុំដឹងថាសម្រាប់អប្រិមមទូតេសង្គជនគាត់តាមដានទស្សនាជាមួយនឹងផេកគាត់យើងក៏ទូទៅគាត់យើងណាអឹមឃើញសាប៊ីមែនទេប៉ុន្តែសាប៊ីនៅក្រៅខ្ចីសាហាវណាបាទស្អាតហើយគាត់ខ្ញងទៅហើយបាទអរគុណចុះសាប៊ីសម្រាប់ម៉ាក់ប៉ាផ្ទាល់គាត់ជាអ្នកខ្លួនពេញក៏អ្នកខែអម៉ាក់ខ្ញុំគាត់អ្នកខែ20វែងអូ20វែងជុំចាំមើលបានពីសំណួរមួយយើងថាໄວដូចគ្នាមានបានខុសគ្នាចាសូននឹងគាត់ចាអ្នកគាត់ចុះប៉ាប៉ាគឺជនជាតិថៃអូយសាប៊ីកងកាត់ថៃចាអឺចឹងបានខ្លាំងវាអូនៅໄວនៅស្រុកអ្វីដែរអូស្រុកអត់ចាំស្រុកអត់ស្គាល់អត់ទៅទៅចាអត់ទៅបានទៅចាអត់ទៅចាំអត់ទៅខ្មែរទៅរត់ដងខ្មែរមកខត់រឿងដៀលទៀមចាអត់ទៅព្រៃវែងនេះគ្នាបាទមែនទេគាត់យកអារម្មណ៍នេះគ្នាគាត់ក៏ខ្មៅបើគាត់រឿងភេទដូចគេដែរតែបើគិតទៅកែខុសគ្នាវិញក្បែរគ្នាខ្ញុំខែកណ្ដាលទៅព្រៃវែងឆ្លងមានតិចឆ្លងស្ពានមកចាអញ្ចឹងចូលសិល្បៈតឯងទេ
ព្រោះថាមានកូនតូចឹងចាចូលតែម្នាក់ឯងចុះម៉ាក់ប៉ាគាត់ចំនួនទេអត់ត្បូងឡើយម៉ាក់ប៉ារៀងខាំងដែរចាគាត់គាត់ថាឲ្យពេលទៅរៀនទៅបែកមកសិល្បៈទេបន្តដល់សារតែខ្ញុំពេលចូលទៅចិត្តតែកើឡើងកើឡើងចុះគាត់ថាអូខេធ្វើទៅបន្តមកចូលទៀតចាំមិនថាគាត់ដូចសប្តាហ៍ថ្ងៃបន្តការសិក្សាបាទចាសិក្សាឆ្នាំទីប្រហែលអត់ឆ្នាំទី2ហ្មងនៅបញ្ញាសាស្ត្របញ្ញាសាស្ត្រនៅក្នុងផ្នែកអីដែរEnglish for Business ជាជំនួយអញ្ចឹងសិក្សាបដាធ្វើការបដាជាសិល្បៈចាចាំចំពោះកញ្ញាសាស្ត្រីផ្ទាល់នៅពេលដែលយើងរៀនចាប់ចរមុខវិជ្ជាអក្សរសាស្ត្រភាសាអង់គ្លេសបែបនេះចាំនៅក្នុងផ្នែកអនាគតចាំថ្ងៃអនាគតចាំគិតចង់ធ្វើអីដែរបានជាទៅបន្តរៀនជាមួយនឹងផ្នែកមុខវិជ្ជានេះចាក៏បើទៅគឺរៀនភាសាជាអង់គ្លេសនោះគឺដោយសារតែទី1តាក់ទងជាមួយនឹងជា MC MC ដោយសារតែឡើយគេថា MC អង់គ្លេសអង់គ្លេសទី2ចង់ខ្លាចជាអ្នកជំនួយ business woman នឹងអនាគតចឹងក៏រៀនខាងផ្នែកហ្នឹងតែម្ដងចឹងមិនគេចង់បានbusinessman ណាជា businessman គេ business woman ណាល្អមែនតើចុះបើសិនជាបំងប្រាថ្នាយើងបានជោគជ័យណាអត់ចង់បង្កើតជីវិតមុខរបរទីដែរចារហងៃហ្នឹងគឺមានប្រិនកាយខ្លួនឯងមួយឯងដែលមានឈ្មោះថា OVX10 បងតដាលប៉ុន្តែគាត់អត់តមានតូពីអូចឹងមានថាយើងបានបង្កើតប្រិនកាយខ្លួនឯងចាចាចា online shop ឬក៏យ៉ាងម៉េច online សិនអនឡាញចាគេគាត់ឡើងតអហ្នឹងឯងកាគឺការចូលហ៊ុនជាមួយមិត្តភ័ក្តិឈ្មោះ2នាក់ទៀតចាអញ្ចឹងគេចាប់ផ្ដើមបណ្ដាបណ្ដាដល់វិស័យនេះដល់តាមបណ្ដាហើយចាចាមិនមែនដាគឺចង់ចូលរាប់ថាចាចុះអត់មានចង់បើកជាតូបអីទេអាចជាគម្រោងគឺឆ្នាំក្រោយបងឆ្នាំក្រោយតាមតាមចាចាតែឥឡូវយើងបណ្ដាសិនតែយើងរមម៉ួយសិនចាយើងរមម៉ួយសិនក្លោបបើកទៅអត់មានម៉ួយប្រវាក់វិញអ្នកធ្វើ business ចឹងគេគិតពីអាតិចតិចរហូតដល់តិចសិនមកចាចាចំពោះកញ្ញាសាដីផងដែរគឺកំពុងតែមានការបើកមុខរបរជាការលក់សម្ភារៈបំពាក់ផ្សេងៗចុះចំពោះថ្ងៃអនាគតពេញគិតថាបើសិនជាចូលវិស័យសិល្បៈរៀងយូរបន្តិចចឹងទៅគិតថានឹងបញ្ឈប់ជាមួយនឹងវិស័យសិល្បៈឬក៏ទៅចង់ទៅបង្កើតជាមួយមុខរបរផ្សេងៗក្រៅពីលក់សម្ភារៈបំពាក់នេះទៀតសម្រាប់ខ្ញុំគឺខ្ញុំអត់ចង់បញ្ឈប់ទេដោយសារតែខ្ញុំគិតថាសិល្បៈនឹងឯងដែលឲ្យខ្ញុំមានថ្ងៃនេះអញ្ចឹងខ្ញុំគិតថាបើសិនជាវ័យរៀងឆេងតិចអាចខ្លាចខ្លួនទៅជាតារាអ៊ីនធឺណិតវិញខកផលិតផលឯគេអញ្ចឹងតែអត់ឈប់ទេស្លាញ់មែនតើចា៎ឲ្យគឺថតច្រើនមែនតើជាមួយនឹងផលិតផលផ្សេងផ្សេងណោះចា៎រយៈពេកគឺច្រើន Facebook Instagram ចា៎ចង់ដឹងមួយទៀតសាឌីចូលសិល្បៈបើគិតជាសាច់ចូលសិល្បៈហ្មងណាបាទមានថាយើងបានធូរបម្រើការងារសិល្បៈរបស់ជាប្រមាណឆ្នាំចា៎ត្បូងឡើយគឺខ្ញុំត្រេននៅឯបាយ័នបានរយៈពេល1ឆ្នាំខ្ញុំចូលជាវិធីការនេះពេញសុខតែម្ដងរយៈពេល1ឆ្នាំកន្លះអញ្ចឹងមក2ឆ្នាំកន្លះចា៎ត្រេន1ឆ្នាំចូលវិធីការនេះ1ឆ្នាំកន្លះតោះ2ឆ្នាំកន្លះដល់ពេលហ្នឹងមែនដល់ពេលខែ8ណាមួយឆ្នាំ8ខែអូអញ្ចឹងយើងបោះសាឌីបាន2ឆ្នាំជាងតែសាឌីមុនខ្ញុំមួយឆ្នាំខ្ញុំបើសិនជាតាមទៅចូលរបស់ខ្ញុំតែមួយឆ្នាំកន្លះក៏2ឆ្នាំកន្លែសឹកសោះច្បងខ្ញុំហ្នឹងតែបើនិយាយពីអាយុយើងសោះច្បងវិញអាយុសោះច្បងវិញតែយើងចូលរីឡេតតិចណាស់រីឡេតតិចជាងណាស់តិចហ៎លើសារវាចាប់អារម្មណ៍ដូចសាឌីគឺគាត់ចេញមកភ្លាមផ្ទុះភ្លាមថត MVP បាត់គេល្បីកោសរីអត់ទេបងទៅតាមពេលវេលាដែរចាំពេលល្បីល្បីហីត្រេចេញមកត្រូវល្បីមកអកញ្ញាណនៅពេលនេះកម្មវិធីរបស់យើងបានសាកសម្ភាសជាមួយនឹងសាឌីច្រើនហើយតាំងពីរឿងពីក្បាលរហូតដល់ជុំជើងគឺអស់លេងហើយណាបើមានរឿងក្រោយៗទៀតចាំឲ្យសាឌីមកសម្ភាសបន្តទៀត
អរគុណហើយនៅពេលនេះកម្មវិធីរបស់យើងក៏ដល់ទីបញ្ចប់សម្រាប់សេរីផ្ទាល់មានពាក្យអរគុណទៅអ្នកដែលតាមគាំទ្រក៏ដូចជាអ្នកដែលធ្លាប់ជួយកន្លងមកណាចា៎ហើយសម្រាប់ណាស់គឺ fan fan អ្នកគាំទ្រមែនតើបាទចា៎អរគុណមែនតើសម្រាប់ការគាំទ្ររបស់ប្រិមត្តគ្រូទេសនិកជនតាំងពីដើមរហូតដល់ពេលនេះតាំងពីនាងខ្ញុំមានបញ្ហាលោកដល់នាងខ្ញុំប្រសើរឡើងវិញណាអរគុណមែនតើសង្ឃឹមថានឹងរងចាំអ្វីដែលថ្មីថ្មីហើយក៏ដូចជាបើសិនជាមានអ្វីជាកាសនោបោះអាចប្រាប់នាងខ្ញុំបានគឹមនឹងដំណើរការទាំងអស់ទៀតតែម្ដងចា៎ជាមួយនឹងយើងខ្ញុំនៅពេលនេះក៏សូមអរគុណចា៎អរគុណបងចា៎បងដល់ពេលវេលាដ៏មានតម្លៃក្នុងការធ្វើកិច្ចមិត្តភាពជាមួយនឹងកម្មវិធីរបស់យើងគឺថាអញ្ជើញពីសប្ដាហ៍ឬមហាអញ្ចឹងក៏អរគុណណាបាទហូតចឹងទីតំរំលឹកអេចា៎ហើយក៏សូមថ្លែងអរគុណទៅកាន់ពុកម៉ែបងប្អូននិងប្រិមិត្តទូទាំងស្នេហ៍កជនទាំងអស់ដែលតែងតែជួយចាប់តាមដានជាមួយនឹងកម្មវិធីអាកំបានក្រៃឆាប់តារាពីទូទូ Fresh View ក៏ដូចជាខ្មែរ Talking ផងដែរហើយក៏សូមជួយពរឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាសូមឲ្យរកស៊ីទទួលមានបានគ្រប់គ្រងគ្រួសារក៏ដូចជាមានសុខភាពល្អគ្រប់គ្រប់គ្នាហើយក៏សូមខន្តីអភ័យទោសរកការសំណួរឆ្កុំឆ្កងក៏ដូចជាលឹះលុបយ៉ាងណាចា៎បាទហើយយើងខ្ញុំទាំងអស់គ្នាក៏សូមអរគុណអ្នកដែលចូលរួមក្នុងកម្មវិធីរបស់យើងបាទដូចជាខ្ញុំអរគុណដល់ក្រុមហ៊ុន Yura Property ដែលមានដីលោលក់ល្អល្អដែលមានទីតាំងស្ថិតក្នុងខេត្តក្បុងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសកលវិទ្យាល័យ Hensel ក្បុងឃ្មុំហើយអាកពិសេសទាំងដីបានមាសទាំងដីបានម៉ូតូទាំងដីចំនួន2លោទទួលបានទូរស័ព្ទមួយគ្រឿងឬក៏មានមជីភ្លាមភ្លាមទាំងដីចាប់ពី10លោឡើងទៅទទួលបានម៉ូតូម៉ាកស៊ឺម៉ាកអេកថ្មីសាឡាងមួយភ្លាមទំនាក់ទំនងតាមលេខទូរស័ព្ទបី012 4687 46មួយខ្សែទៀតគឺ097 4477 776នេះខ្ញុំសូមថ្លែងអរគុណដល់បកាសបកាសគឺជាផ្នែកចាប់ផ្ដើមកម្លាំងលេខ1ពីប្រទេសកូរ៉េដែលផ្សំពីយិនសិននិងមានសារធាតុជាច្រើនសម្រាប់ជំនួយរាងកាយនិងគ្រប់បានធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងខ្លានិងបង្កើនការចងចាំសូមអរគុណដល់ក្រុមហ៊ុន Travis Special Beer ខាងជាងគេនិងសន្តិជាងគេនេះខ្ញុំសូមថ្លែងអរគុណដល់ Safehome Technology ផ្ដល់នូវការបំពាក់កាមេរ៉ាសុវត្ថិភាពគុណភាពខ្ពស់ល្អឥតខ្ចោះដល់គេហដ្ឋានកន្លែងធ្វើការក៏ដូចជាក្លាំងតំណែងផ្សេងផ្សេងបាទហើយយើងខ្ញុំតាពីនេះក៏សូមអរគុណដល់ហាងលក់សម្ភារៈបំពាក់ Mr. Man បាទ Mr. Man គឺមានទីសាខាដែលសាខាទី1ជាប់ជាមួយនឹង Stop VN និងសាខាទី2នៅខាងក្រៅរោងកុនគិរីយើងអាចត្រកជឿបានជាមួយនឹង Mr. Man ដែលមានសម្ភារៈសាសនាមែនតើដោយវិញ្ញាណនេះការក៏ដូចជាខ្ញុំបាទចាក៏សូមអរគុណច្រើនខ្ញុំមែនតើណាចាឥឡូវនេះមុននឹងបញ្ចប់វេនកម្មវិធីខ្ញុំបង្កើន TikTok ព្រោះតាមភាពខ្ញុំហ្នឹងអូស្រីខ្ញុំឲ្យលោកកញ្ចក់ខ្ញុំញ៉ាំញ៉ាំអរគុណមកមួយដែរបងប្អូនឯងទីកោះប្រសប្រាហានេះចាខ្ញុំឲ្យខាតតយើងជុលមួយទៅបាទកុំឲ្យងួតគេចាអត់ជាមួយមួយទៅទេក្រោយពីសំប៉ាងណាអត់ទេបាទនៅកាយវិញចាក្រោយពីញ៉ាំបង្កាចាឃើញស្បាយខ្លាំងមែនតើចាំបងញ៉ាំតាប់វីដេអូល្អណាស់តែគេថាបានកាគឺល្អសម្រាប់អ្នកចង់ងួតគេនឹងយ៉ាងនេះការចុះសុភីសុភីនឹងគេអោនេះអញ្ចឹងអាចស្ដាប់មិនអោលងួយយោចាមិនសំប៉ាញ់ទេមិនណាមិនសំប៉ាញ់បាទបាទប្រជានៅពេលនេះកម្មវិធីរបស់យើងក៏ដល់ទីចប់សូមអរគុណសូមជម្រាបលា